ប៉ិនថ្មនេះអាត្មាយល់ថាមិនតន់ជ្រៅទេកាលពេលអាត្មាទៅបួសពីឆ្នាំកៅជាងទេជាដកញាតិញោមធ្លាប់ស្រាប់ជាដកទេទេជាដកម៉ោង12កន្លះយប់អីបានចប់ចាស់ចាស់ពីមុនគាត់ស្រាប់ធរមិនដូចយើងទេតែសម័យនេះញាតិញោមច្រើនតែគីមីចូលខ្លួនច្រើនអង្គុយមិនបានយូរទេចុកដៃសពុនជើងនមោតសៈវិកវៈតោរហតោសម្មាសម្ពុទ្ធស្សៈនមោតសៈវិកវៈតោរហតោសម្មាសម្ពុទ្ធស្សៈនមោតសៈវិកវៈតោរហតោសម្មាសម្ពុទ្ធស្សៈនមតរតនតយៈសទូលព្រះបង្គំខ្ញុំព្រះអង្គសូមលើកកំបងហត្ថានមស្ការគោរពរំលឹកនឹកសរសើរគុណចំពោះព្រះភគវន្តអរហន្តសម្មាសម្ពុទ្ធអង្គនោះព្រមទាំងព្រះធម៌និងព្រះអរិយសង្ឃដោយសេចក្តីគិរវៈជ្រះថ្លាសូមលំអត់មនកាយក្រាត់ថ្វាយបង្គំចំពោះព្រះគ្រូចាតិកាព្រះគ្រូសោតស្ដាំព្រះគ្រូសោតស្វែងកណាមគុណចាស់គ្រប់ព្រះអង្គដែលមានប្រវត្តិមានវត្តមានគង់ប្រថាប់នៅក្នុងទីនេះសូមចម្រើនពរចំពោះអាដាមលោកជំទាវអស់លោកស្រីញាតិញោមពុទ្ធបរិស័ទសាទស្សបរិសប្រុសស្រីទាំងអស់និងសូមចម្រើនពរចំពោះបងធម្មមេជាដែលមានវត្តមាននេះវេលាកាសគ្រានេះចឹងទេគឺញាតិញោមប្រុសស្រីទាំងអស់យើងបានមកជួបជុំគ្នាថ្ងៃនេះគឺជាពេលមង្គលល្អជាអ្នកខាត់ត្រឹកល្អជាយាមល្អដែលយើងបានមកជួបជុំគ្នានេះវេលាកាសគ្រានេះដោយកណាលោកម្ចាស់គ្រប់ព្រះអង្គលោកបានសម្ដែងគ្រប់ព្រះអង្គមកហើយគឺពាក់ព័ន្ធនឹងរឿងមៀកកបោជាមានលក្ខណៈសំខាន់យ៉ាងណាយ៉ាងណាញាតិញោមបានស្ដាប់អស់ច្រើនព្រះអង្គហើយគឺអាត្មាមិនបានបញ្ជាក់ថែមទៀតទេគ្រាន់ចង់បញ្ជាក់ថាកិច្ចសំខាន់គឺតែពីរទេធំធំគឺទី1រលឹកដល់កាលព្រះសម្មាសម្ពុទ្ធព្រះអង្គដាក់នៅអាយុសង្ខារហើយទី2គឺព្រះអង្គសម្ដែងជួបជុំនៅចក្រត្រង្គកសនិបាតសម្ដែងនៅវត្តបរិមោកមានសពបាបស្សៈករណង្គសលសោបសម្បទាសច្ចតបរិយោតបណ្ណអេតੰពុទ្ធានសាសនង្គអវាទទាំង3នេះគឺជាអវាទរបស់ព្រះសម្មាសម្ពុទ្ធគ្រប់ព្រះអង្គដែលព្រះអង្គតែងទទួលមានអគ្គសាវកនិងបរិស័ទរបស់ព្រះអង្គជាងទេគឺអាត្មាចង់បញ្ជាក់អំពីទីស្ថានដែលព្រះសម្មាសម្ពុទ្ធព្រះអង្គរលឹកមុនពេលដែលព្រះអង្គបរិនិព្វានហើយអវាទចុងក្រោយរបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គផ្ដាំអគ្គសាវករបស់ព្រះអង្គហើយព្រះអង្គផ្ដាំយើងគ្រប់គ្នាដែលជាបរិស័ទញោមពេលវេលាខ្លីណាស់ញាតិញោមមើលមកអាត្មាបងអត់ស្រួលប្រកាយផងញាតិញោមញាក់ទៅត្រឹកមកតាំងពីព្រឹកមកធ្វើកម្មវិធីអប់រំព្រឹកមិញនៅកវ៉ាញក្មេង1500នាក់អាត្មាចូលចិត្តកម្មវិធីអប់រំក្មេងអប់រំទាញចូលចិត្តកម្មវិធីអប់រំនិស័យរបស់អាត្មាគឺស្រឡាញ់តែការអប់រំចូលចិត្តការអប់រំតែអត់ដែលដឹកនាំញាតិញោមធ្វើបន់អីទេមានតែទេសនាទាញញាតិញោមដែលដើរខុសឲ្យមកត្រូវទាញមនុស្សអាក្រក់ឲ្យមកល្អគឺស្រឡាញ់ការអប់រំចូលចិត្តការអប់រំឥឡូវបញ្ជាក់រឿងបន់យើងនេះចង់បញ្ជាក់ញាតិញោមថាមុនពេលព្រះអង្គបរិនិព្វានតើព្រះអង្គបានផ្ដាំអីខ្លះដល់អគ្គសាវករបស់ព្រះអង្គព្រះអង្គបានផ្ដាំអីខ្លះដល់យើងជាបរិស័ទមុនពេលដែលព្រះអង្គបរិនិព្វានហើយបញ្ជាក់ញាតិញោមតាំងពីថ្ងៃដែលព្រះសម្មាសម្ពុទ្ធព្រះអង្គដាក់អាយុសង្ខារអានន្តណាស់ញាតិញោមយំរហូតហើយញាតិញោមពុទ្ធបរិស័ទមកថ្ងៃហ្នឹងអត់មានត្រូវសប្បាយចិត្តទេត្រូវទឹកភ្នែកបានត្រូវញោមអានន្តកាលនឹងត្រឹមសោតាទេញាតិញោមមិនទាន់បានសម្រេចសក្តិអនាគីអរហត្តអីទេឯបឋមសង្គីយានីទៀបភ្លឺទើបអានន្តបានសម្រេចជាព្រះអរហន្តណានៅស្ដាយនៅយំនៅសោកដូចញាតិញោមពុទ្ធបរិស័ទអញ្ចឹងចាប់តាំងពីព្រះអង្គដាក់អាយុសង្ខារហើយអញ្ចឹងញាតិញោមមកថ្ងៃនេះក៏ត្រូវរលឹកព្រះអង្គនឹកព្រះអង្គរលឹកព្រះអង្គនឹកព្រះអង្គព្រះសម្មាសម្ពុទ្ធពេលដែលព្រះអង្គរៀបប្រេណពៀនអានន្តសួរព្រះសម្មាសម្ពុទ្ធញាតិញោមចាំស្ដាប់គាថាអានន្តចុងក្រោយព្រះអង្គផ្ដាំអានន្តអានន្តសួរតផនទេភគវីបបិទ្ធព្រះអង្គដូចចម្រើនប្រសិនបើខ្ញុំព្រះអង្គអស់ពីព្រះអង្គទៅអត់មានអ្នកទាញអត់មានអ្នកបង្ហាត់បង្ហាញអត់មានអ្នកសម្ដែងធម៌ឲ្យស្ដាប់ឧទាហរណ៍តើខ្ញុំព្រះអង្គឃើញមេត្តាក្រៀមតើខ្ញុំព្រះអង្គត្រូវធ្វើដូចម្ដេចព្រះអង្គ
ព្រះសម្មាសម្ពុទ្ធមុនីអនន្តបើអ្នកឃើញមេត្តាក្រៀមអ្នកកុំសម្លឹងមើលអនន្តកុំសម្លឹងមើលមេត្តាក្រៀមហើយអនន្តថាចុះបើបានមើលយ៉ាងម៉េចទៅព្រះអង្គបើបានមើលអនន្តកុំនិយាយរចុះបើបាននិយាយរធ្វើម៉េចទៅព្រះអង្គបើបាននិយាយរអនន្តកុំជាប់ចិត្តចុះបើជាប់ចិត្តធ្វើម៉េចទៅព្រះអង្គអនន្តត្រូវយកសតិនិព្វានបច្ចញ្ញៈយកមកដាក់ក្នុងខ្លួនសំណួរនេះដែលអនន្តសួរព្រះសម្មាសម្ពុទ្ធចុងក្រោយហើយព្រះអង្គបានផ្ដាំអក្សាវៈទាំងអស់ញាតិញោមប្រសងរាល់ថ្ងៃបួសមិនបានយូរដោយសារអញ្ចឹងណាញាតិញោមណាព្រះអង្គបានផ្ដាំហើយថាកុំឲ្យមើលមេត្តាក្រៀមប៉ិនរាល់ថ្ងៃញាតិញោមបើកាលពីមុនផងក្នុងវត្តតាមផ្ទះមិនសូវមានដងទេច្រើនមុជទឹកក្នុងវត្តញោមទាំងចាស់ទាំងក្មេងច្រើនតែងូតទឹកក្នុងវត្តហើយដល់ងូតក្នុងវត្តលោកនៅនឹងនៅកត់នឹងញាតិញោមចឹងបានពីមុនបួសមិនសូវបានយូរណាសិកកដែលអាត្មាបួសហ្នឹងគឺ50អង្គជាងសឹកអស់ហើយនៅតែអាត្មាទេញាតិញោមបួសកាលនោះ50អង្គជាងចឹងបញ្ជាក់ញាតិញោមពុទ្ធបរិស័ទព្រះសម្មាសម្ពុទ្ធព្រះអង្គផ្ដាំអក្សាវៈនិងបរិស័ទរបស់ព្រះអង្គចុងក្រោយព្រះអង្គឲ្យអក្សាវៈទាំងអស់រួបរួមគ្នាអស់ពីអង្គអញ្ញតថាគតទៅអ្នកត្រូវបដិបត្តិធម៌ស្វាធ្យាយធម៌សិក្សាធម៌ដើរតាមគន្លងមេគាគឺអរិយមគ្គទាំង8បសិនបញ្ញាចង់ត្រាស់ដឹងនៅអនុត្រសម្មាសម្ពោធិញ្ញាណមានតែអរិយមគ្គាទាំង8នេះទេជាផ្លូវដ៏ប្រសើរអត់មានផ្លូវណាក្រៅអំពីផ្លូវទាំង8នេះទេត្រូវសិក្សាធម៌ស្វាធ្យាយធម៌បដិបត្តិធម៌ហើយត្រូវសាមគ្គីគ្នារួបរួមគ្នាឆ្លាញ់គ្នាក្នុងរង្វង់សង្ឃឧស្សាហ៍ប្រជុំពិភាក្សាគ្នាព្រោះឧស្សាហ៍ប្រជុំពិភាក្សាគ្នាហើយផ្ដាំចុងក្រោយនឹងគឺព្រះសម្មាសម្ពុទ្ធព្រះអង្គហាមមិនឲ្យមានសេចក្តីប្រមាទទាំងកុហកទាំងបព្វជិតដោយបនធម្មាចារ្យគាត់បញ្ជាក់ខាងដើមហើយថាកុំប្រមាទព្រោះកុំប្រមាទបមាទៈហ្នឹងប្រែមកទៅទ្វេសប្រហែសទ្វេសប្រហែសថាខ្ញុំវាមិនតាន់ចាស់ខ្ញុំមិនតាន់ឈឺខ្ញុំវានៅក្មេងថ្មិញខ្ញុំវានៅមានស្បែកខ្ញុំវានៅល្អសក់ខ្ញុំវានៅខ្មៅភ្នែកខ្ញុំវានៅភ្លឺមិនតាន់ទៅធ្វើបនទេព្រោះពូជម្ដាយពុកកណាស្លាប់រហូតដល់120ឥឡូវកណាតឹមចិត្តជាងអត់តាន់ទៅសុំសិលធ្វើបនអីទេចាំមើលដល់កៅជាងហើយចាំទៅសុំសិលសេចក្តីស្លាប់កាត់តាមដំណរពូជទេញាតិញោមអត់ទេញាតិញោមអត់ទេចឹងកុំប្រមាទសំបីតើយើងអង្គុយទីនេះមួយវិនាទីក្រោយតើយើងដឹងថាជីវិតយើងនឹងទៅជាយ៉ាងណាទេអត់ដឹងទេមួយនាទីក្រោយតើញោមដឹងថាជីវិតញោមទៅណាទេអត់ទេអាត្មាសំដែងធម៌ពេលនេះក៏មិនដឹងថាចុះទៅវិញយ៉ាងម៉េចដែរអត់ដឹងដូចញាតិញោមអញ្ចឹងព្រោះអត់ដឹងដូចញាតិញោមអញ្ចឹងអញ្ចឹងក៏មានសេចក្តីប្រមាទពក៏មានសេចក្តីប្រមាទហើយបញ្ជាក់ញាតិញោមពុទ្ធបរិស័ទទីឋានដែលព្រះសម្មាសម្ពុទ្ធព្រះអង្គរលឹកមុនពេលប្រេតនិព្វានព្រះអង្គរលឹកទីឋាន4កន្លែងហើយញាតិញោមទៅជួបកន្លែងទាំង4នេះញាតិញោមត្រូវសង្វេគត្រូវជ្រះថ្លាត្រូវថ្វាយបង្គំកន្លែងទាំង4ហ្នឹងបានបន់ក៏បានបន់ច្រើនណាស់ពុទ្ធដ្ឋានដែលព្រះអង្គទ្រង់រំលឹកមុនពេលបរិនិព្វាន4កន្លែងទី1គឺឧទ្យានលំពិនីឧទ្យានលំពិនីហ្នឹងកន្លែងអីញាតិញោមកន្លែងព្រះអង្គប្រសូតនេះមុនពេលព្រះអង្គបរិនិព្វានព្រះអង្គរលឹកកន្លែង4ហ្នឹងទី1ឧទ្យានលំពិនីគឺកន្លែងព្រះអង្គប្រសូតទី2គឺកន្លែងព្រះអង្គត្រាស់ដឹងនៅណាញោមតិចឃ្វាលគោអត់ដឹងគោខ្លួនឯងពោអីចុះពុទ្ធកយាញាតិញោមកន្លែងព្រះអង្គត្រាស់ដឹងមួយទៀតក៏ព្រះអង្គរលឹកដែរគឺនៅពុទ្ធកយាដល់ពេលទី3ដែលព្រះអង្គរលឹកដែរគឺកន្លែងព្រះអង្គសំដែងធម្មទេសនាគឺនៅឯណាញាតិញោមអិសិមិគទាយវ័នកន្លែងនោះព្រះអង្គរលឹកទី3ចុះទី4ពេលដែលព្រះអង្គបរិនិព្វានកន្លែងណាញោមក្រុងកុសិនរានេះពុទ្ធដ្ឋានទាំង4កន្លែងនេះញោមទៅជួបកន្លែងណាមួយញោមត្រូវគោរពបដិបត្តិប្រតិបត្តិក្រាបសំពះនមស្ការចំពោះកន្លែងទាំង4នេះបានបន់បានកសលស្មើនឹងញោមគោរពព្រះសំពះប្រសងនៅក្នុងវត្តដូចគ្នាហើយអាត្មាបញ្ជាក់ញាតិញោមពុទ្ធបរិស័ទ
គ្មានបុណ្យអ្វីច្រើនក្រៅអំពីចិត្តញោមរលឹកពុទ្ធគិរវតាគោរពចំពោះព្រះសម្មាសម្ពុទ្ធធម្មគិរវតាគោរពចំពោះព្រះធម៌សង្ឃគិរវតាគោរពចំពោះព្រះសង្ឃបដិសន្ធារគិរវតាគោរពចំពោះការទទួលបដិសន្ធារជាដើមលក្ខនឹងលក្ខប៉ិនសំខាន់គឺ3ខាងដើមពុទ្ធគិរវតាគោរពព្រះពុទ្ធចេះគោរពព្រះហើយនៅញោមអាត្មាមើលញាតញោមរាល់ថ្ងៃគឺភាកច្រើនអត់ចេះគោរពព្រះទេញោមមិនបានអាត្មាថាអញ្ចឹងធម៌ពិតធម៌មែនភាកច្រើនញាតញោមស្ដាប់ហើយខឹងអាត្មាច្រើនប៉ិនដល់ពេលគាត់គិតគាត់ថាអូមានប្រយោជន៍លោកនិយាយត្រង់ពោលនិយាយត្រង់ហេតុអីបានអាត្មាថាញាតញោមអត់ចេះគោរពព្រះកាន់ស្រាក់មកត្រុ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 កពីវត្តកាន់ធូប5តសៃមកកលគូតរព្រះចាំមើលអត់ចេះគោរពព្រះមិនថ្វាយអង្គមពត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 មាត់ចាប់ដើមខ្សឹបណាចាប់អោចាប់អោព្រះអង្គអើយព្រះអង្គរាល់ថ្ងៃជាពាក់លុយគេច្រើនណាស់ព្រះអង្គអើយចុងខែនេះតុងទីនមកដល់ទៀតសុំឲ្យត្រូវមកលេងមកយប់ហ្នឹងខ្ញុំព្រះអង្គថ្វាយហងសាក់មួយមែនមែនយោច្រើនតែអញ្ចឹងញាតញោមអាហ្នឹងដែលយើងអត់ទាន់ចេះគោរពព្រះយោអត់ទាន់ចេះគោរពព្រះទេព្រោះអត់ទាន់ចេះគោរពព្រះទេតែពាក្យខ្មែរគេថាម៉េចកុំឲ្យគោរពព្រះប៉ះទៅលើដុំថ្មគោរពព្រះធម៌ប៉ះទៅលើសត្រាស្លឹករឹតហើយកុំគោរពព្រះសង្ឃពិតឲ្យប៉ះទៅលើកូនអ្នកស្រុកដោយប្រគុណចាស់ពោវិសិទ្ធព្រះអង្គបញ្ជាក់ខាងដើមហើយយើងគោរពរាល់ថ្ងៃគឺច្រើនតែប៉ារិបុគ្គលិទានអត់សូវធ្វើសង្ឃស័កចំពោះសង្ឃទេញោមអត់សូវធ្វើសង្ឃស័កទេធ្វើបុណ្យតាល់តែស្គាល់លោកធ្វើបុណ្យពេញចិត្តតាល់តែស្គាល់វត្តប្រកាន់តែវត្តអញវត្តគេមិនសូវទៅទេទៅតែវត្តអញញាតញោមច្រើនតែអញ្ចឹងមិនបានអាត្មាថាអញ្ចឹងឧទាហរណ៍តខែចូលឆ្នាំភ្ជុំបិណ្ឌ5ដល់10ថ្ងៃចាប់ផ្ដើមនិយាយគ្នាណែនែអើយយើងទៅវត្តយើង4ដល់10ថ្ងៃហើយយើងគិតថ្ងៃឆ្លងគិតនាំគ្នាទៅវត្តគេម្ដងហើយញោមនៅវត្តយើង4ដល់10ថ្ងៃហើយថ្ងៃឆ្លងយើងគិតទៅវត្តគេម្ដងហើយហើយឯណាវត្តយើងឯណាវត្តគេញោមដោយសារតែប្រកាន់វត្តយើងវត្តគេនឹងហើយបានញោមម្ចាស់អស់សេចក្តីគោរពលោកនោះណាញោមប៉ាន់ទឹកតែមកប៉ាន់អង្គុយទល់មុខលោកនោះអាត្មាថាអញ្ចឹងវាត្រឹមត្រូវមែនមែនយោពោធ្លាប់ឃើញជាក់ស្ដែងញោមម្ចាស់ម្នាក់នោះអាត្មាចោះទៅលើទៅទេសនាក្រនចោះពីលើយានជំនិះគាត់រត់មកទទួលប៉ាន់ពេលមុនរត់មុនមករត់ទទួលអាត្មាគឺគាត់ពងអង្គុយជាមួយគ្រូចារតិកាទឹកតែមកប៉ាន់ហ្នឹងគឺចាក់ទៅចាក់មកលោកឆាន់អស់ចាក់ទៅលោកទៅអាចារ្យនេះហូបអស់ចាក់មកអាចារ្យមកហើយដល់អាត្មាឃើញអញ្ចឹងមកសួរហីអាចារ្យមិនបានអង្គុយទល់មុខឧត្តមប្រភេទឲ្យទឹកតែមកប៉ាន់ពីលោកពីអ្នកលោករៀងតំណម្លេះបានគាត់ថាព្រះអង្គតើប្រកាន់អីអាលោកវត្តឯងញោមញោមហើយឯណាវត្តយើងឯណាវត្តគេញោមវាអត់មានវត្តយើងវាអត់មានវត្តគេព្រោះអត់មានវត្តយើងវត្តគេទេប្រសង់ញាតញោមទាំងអស់ហើយអាត្មាទៅមុខទេតលែងរួចហើយញាតញោមញ័រទៅត្រឹកឲ្យអត់ស្រួលខ្លួនក៏អត់ស្រួលប្រកាយប៉ណ្ណឹងចុះហើយពេលវេលាយើងក៏ខ្លីដែរអាត្មាទេប៉ណ្ណឹងមិនសំពេលអាត្មាទេទេជាទម្លាប់គឺតាមក្រេតមកតិចមួយម៉ោងជាងហើយចុងក្រោយនេះអាត្មាចង់បញ្ជាក់ញាតញោមបន្តិចថាអាត្មាបានសរសេរសភៅនេះអាត្មានិពន្ធចេញពីគំនិតអាត្មាទាំងអស់អាត្មាឆ្លាញ់ការអប់រំហើយចូលចិត្តស្រាវជ្រាវចឹងអាត្មាសរសេរសភៅពាក់ព័ន្ធនឹងការអប់រំឧទាហរណ៍ថាវិធីសាស្ត្រ33ចំណុចធ្វើឲ្យមានសុភមង្គលក្នុងក្រុមគ្រួសារវិធីសាស្ត្រ3ដំណាក់កាលក្នុងការដោះស្រាយទំនាស់ក្នុងក្រុមគ្រួសារឧទាហរណ៍តកូនយើងការហៅអាសាទៅឆ្លោះគ្នាមើលសភៅហ្នឹងហើយមានវិធីសាស្ត្ររើកូនវាសាវិធីសាស្ត្រក្នុងការគ្រប់គ្រងមនុស្សដែលនៅក្រោមអាវាតវិធីសាស្ត្រក្នុងការដែលយើងទៅបំរើការឲ្យតកែគេពេញចិត្តវាមាននៅក្នុងសភៅនេះទាំងអស់ប្រើគំនិតឆ្នៃខ្លួនយើងឲ្យមានតម្លៃចំណងជើងផាត់ម៉ាមានចិត្ត300ទំព័រអាត្មាគិតថាបើញាតញោមយកបច្ច័យ10 20ម៉ឺនដុល្លារឬ1លានដុល្លារយកតកសាងពហិយកតឬសាលាឬស្អីផ្សេងផ្សេងសាលាឆាន់ឬកុតឬអី
កសាងអស់1លានដុល្លារឬ100,000ដុល្លារញោមអត់ស្ដាយទេអាត្មាសាធុប្របីឲ្យជាសទ្ធារបស់ញោមប៉ុន្តែរាល់ថ្ងៃក្នុងវត្តតាមខេត្តញោមពិចារណាចុះមានតែកុដិមានតែសាលាមានតែព្រះវិហារមកវត្តមានតែម្អងមែនមែនញោមវាអត់មានលោកគង់នៅញោមអត់បណ្ដោះធនធានមនុស្សអត់បណ្ដោះសង្ឃមិនបានអាត្មាថាអត់បណ្ដោះសង្ឃសួរញោមមួយម៉ាត់ចង់ឲ្យអាត្មាបួសរហូតទេចង់ទេម្ដងទៀតចង់ទេចង់សាធុមួយសូមអនុមោទនាហីសាធុមែនហើយសួនតិចចង់អាត្មាបួសរហូតញាតញោមដែលយកចង្ហាន់មកស្រាក់ទៅប្រគេនអាត្មាទេអាហ្នឹងអត់បដោះសង់ញោមមើលបើលោកខំប្រឹងអប់រំខ្លួនតាំងពីក្មេងខំប្រឹងអត់អ្វីអ្វីទាំងអស់សំបីតែខ្លួនរាល់ថ្ងៃគ្មានអីទេញាតញោមមានសបកខ្លួនទៅទេទេពុកមាត់ក៏កោកញ្ចក់ដៃក៏កាត់ប្រពន្ធក៏គ្មានកូនក៏គ្មានផ្ទះក៏គ្មានកវលក៏គ្មានខ្សែកក៏គ្មានស្អីស្អីក៏គ្មានទៅហើយទៅខោក្នុងមួយគ្មានផងមែនមែនញោមខំប្រឹងបដិបត្តិខ្លួនឲ្យល្អរឿងល្អបោះសង់លោកខំសង្ងប់ញាតញោមមិននិយាយសរសើរលោកឲ្យលោកមានទឹកចិត្តទេមែនលោកជាប់ជាពាក់ក្នុងលោកកធរទេប៉ិនចង់បញ្ជាក់ថាញោមអត់ចេះបដកសង់ត្រង់ថាសង់បដិបត្តិល្អញោមមើលអត់ឃើញតែបើរឿងបោះបកគលដោយមហាពោវិសិទ្ធព្រះអង្គបញ្ជាក់ខាងដើមថាបកគលខុសមួយសោះញោមចាប់ដើមបាតមកអញពិបាកធ្វើបនណាអាលោកវត្តណាក៏ដូចវត្តណាលោកត្រឹមត្រូវបថុជនដែរធ្លាក់ទឹកចិត្តពឹបអឺវាខ្មោចទេនៅទៅស្អីសាក់អស់ទៅយើងសាក់អស់អាហ្នឹងអត់បដោះសង់ហើយយើងកសាងទៅវត្តបានន័យអីវាបានឲ្យប៉ុនទៅអនាគតជាតិបើទៅអនាគតជាតិសេនាសនៈទាំង4ហ្នឹងកសាងទៅទាំងឱកាសសនាសនៈក្តីសន្តៈតសនាក្តីវិហារសនាសនៈក្តីមញ្ញចបៃខសនាសនៈក្តីក្នុងស្ថានបដោព្រះអង្គសម្ដែងថាកសាងសេនាសនៈទាំង4នេះបានអានិសង្ឃច្រើនប៉ិនក្រាន់ចង់បញ្ជាក់ថាបច្ចុប្បន្ននេះព្រះពុទ្ធសាសនារីកចម្រើនមែនរីកចម្រើនដោយសារតែពហិរដោយសារតែកត់ទេមែនមែនយោបើអត់មានលោកគ្រូធម្មមេចាអត់មានប្រកាសណាលោកម្ចាស់គ្រប់ព្រះអង្គអត់មានញោមអាចារ្យដឹកនាំណែនាំញាតញោមបញ្យលបង្ហាត់ប្រាប់ប្រងតម្រង់ផ្លូវញាតញោមតើញាតញោមធ្វើបុណ្យរបៀបម៉េចមានសមាធិរបៀបម៉េចសាសនារីកចម្រើនរបៀបម៉េចមានប្រសងទូមានព្រានបដៅហាត់ពុតលុតដំប្រាប់ប្រងតម្រង់ផ្លូវញាតញោមប៉ណ្ណឹងផងអាយ៉ាស់លែងចង់ញោប្រាប់ញាតញោមប៉ណ្ណឹងផងនៅញាតញោមចាញ់បោគេនៅមានមច្ឆាទិដ្ឋិយល់ឃើញត្រោះព្រះល្អឯកប្រសងល្អឯកញាតញោមមិនទៅថ្វាយអង្គមទៅថ្វាយអង្គមព្រះសាឯណានៅពេញទឹកពេញដីញោមបែបមានអ្នកលងព្រះសាច្រើនហើយមើលទៅបាទមានមាត់ហ្នឹងក្នុងលោកសំដែងធေါ်ឲ្យស្ដាប់រាល់ថ្ងៃប៉ុណ្្នឹងផងញាតញោមនៅមានមច្ឆាទិដ្ឋិយល់ឃើញខុសចុះទៅមុំអត់ប្រសងទៀតតើពុទ្ធសាសនានឹងទៅជាយ៉ាងណាចឹងកុំបដោះតែវត្តត្រូវបដោះសង្ឃត្រូវបដោះធនធានមនុស្សចឹងបានទស្សនៈវិស័យរបស់អាត្មាគឺចាប់ពីអាត្មាបួសមកដឹងក្តីពេលណាគឺអាត្មាឆ្លងការអប់រំអាត្មាចង់បដោះតែការអប់រំដល់មនុស្សគ្រប់វ័យគ្រប់ស្រទាប់វណ្ណៈអាត្មាដើរធ្វើកម្មវិធីអប់រំនានាដូចជាទៅអប់រំពុកតាន់ដិតក្តីអ្នកជាប់គុកអ្នកមានទោសក្តីអាត្មាសាធ្វើហើយអប់រំក្មេងក្តីគឺឆ្លងក្មេងព្រោះក្មេងជាតំពាំងស្នងរស្មីហើយបើបយលប្រាប់ញាតញោមញាតញោមវាមិននៅបានឲ្យយូរទៀតម៉ែម៉ែមកអាត្មាប្រកែណា100ឆ្នាំទៀតទៅអស់ហើយមែនមែនញោមបានចឹងអញញឹមញោមហើយទៅរកនពៀនឯណាឃើញបើម្លឹងម្លឹងញោមរកនពៀនវាមិនងាយឃើញញាតញោមនៅណេះពីណាចង់ទៅនពៀនខ្លះសុំលើកដៃនពៀននពៀនណាំងស័កសម្បត្តិតੰចៈអេកន្តៈបរមសុខសុខមានតែមួយអត់មានសុខអីលៀងឡំលាយឡំអ្នកចង់បាននពៀនសុំលើកដៃលើកឲ្យខ្ពស់កុំខ្លាចកាមេរ៉ាចាប់នឹងសិតអ្នកចង់ទៅនពៀនណាឥឡូវសួរញាតញោមបន្តិចសិនឧទាហរណ៍ថាអាត្មាមានឋានតឹប2គ្រាប់ឋានតឹបមួយគ្រាប់ញោមលេបទៅបាន8ដណ្ដប់ឧទាហរណ៍ថា80លេបទៅ8ដណ្ដប់ឡើងស្អាតភ្លឹងឡើងវិញដូចកំមុំកាលពីមុនអញ្ចឹងមួយគ្រាប់ទៀតលេបទៅដល់នពៀនរបស់
លេបមកក្របណាញោមបើញោមកវល់ធំធំអាត្មាមិនជឿទេយក8ដល់10វិញហើយណាសំខាន់នឹងពៀនក៏ដោយមិននឹងពៀនក៏ដោយចង់បានសេចក្តីសុខស្ងប់តាល់តែយើងហាត់ពុតលុតដំអប់រំកាយវាចារបស់យើងទាំងកាយវិវេកឲ្យស្ងប់កាយចិត្តទៅវិវេកឲ្យស្ងប់ចិត្តឧបតិវិវេកស្ងប់កិលេសដោយសារតែយើងធ្វើសមថវិបស្សនាពិចារណាឲ្យចេះហាត់ពុតលុតដំខ្លួនយើងឲ្យបានល្អពោឲ្យបានល្អហើយប៉ណ្ណឹងចុះចាំជួបគ្នាថ្ងៃក្រោយទៀតចុះណាញោមបរា5ដល់10នាទីអាត្មាលើកគេ5នាទីហើយជួបគ្នាថ្ងៃក្រោយទៀតសំបានបនបានកសតាមបន្សាយជ្រះថ្លារៀងរៀងខ្លួនសូមអនុមោទនីបាទក្នុងរយៈសម័យថ្ងៃនេះពុទ្ធបរិវត្តទាំងអស់ជាអ្នកកាន់នៅព្រះពុទ្ធសាសនាជាអ្នកលើកទួយលើកតម្កើងនៅវប្បធម៌ប្រពៃណីអរិយធម៌នៃព្រះពុទ្ធសាសនាដើម្បីឲ្យព្រះពុទ្ធសាសនារុងរឿងចម្រើនរហូតបានគ្រប់5000ព្រះវស្សានោះគឺអាស្រ័យទៅលើពុទ្ធបរិវត្តនេះឯងហើយដែលជាអ្នកគ្រប់គ្រងជាអ្នកលើកទួយព្រះពុទ្ធសាសនាអរិយរឿងកំកាយទៅបានដូច្នេះហើយដើម្បីឲ្យវិរិយភាពសម្ដែងចេញនៅទឹកចិត្តមនោសញ្ចេតនាជ្រះថ្លាពុទ្ធបរិស័ទដើម្បីឲ្យដឹងថាយើងជាអ្នកកាន់នៅព្រះពុទ្ធសាសនាយើងជាអ្នកគោរពប្រតិបត្តិតាមពាក្យទូលាព្រៀនប្រដៅរបស់ព្រះពុទ្ធសាសនាដែលទ្រង់ប្រកាសថាសាសនាបតាយុទ្ធព្រះបៃតថាគតប្រិណពានទៅហើយក៏ដោយក៏នៅមានធម៌វិន័យ84000ព្រះធម្មខណ្ឌជាគ្រូជាសាស្តាចារ្យជំនួសព្រះអង្គហេតុដូច្នេះហើយញាតិញោមជាពុទ្ធបរិស័ទព្រះបៃព្រះអង្គប្រិណពានទៅក៏ពិតមែនព្រះបៃទ្រង់រំលត់ប្រខណ្ឌចូលកាន់ព្រះបរមនពានបាត់ព្រះរូបព្រះខោយ៉ាងណាក៏ដោយចុះប៉ុន្តែពុទ្ធអវត្តពាក្យទូមានព្រៀនប្រដៅទាំងបណ្ដាលាវិញល្អជាងខាងលើខ្លះនឹងបានដកដក់នៅក្នុងប្រអៅទៅដល់ពុទ្ធបរិស័ទទាំងអស់គ្នាដាក់ដៃជុំដល់ដៃដល់ដៃដល់ដៃសូមអរគុណព្រះពីទីបនរបាទប្រសង1250អង្គសូមអនុមោទនីស្ថិតក្នុងគុកថ្ងៃធ្វើបុណ្យមហាមេឃបូជាដែលមានពិធីរបាត់ព្រះសង្ឃ1250អង្គនេះក៏បញ្ជាក់ឲ្យឃើញច្បាស់ថាយើងទាំងអស់គ្នាគឺជាអ្នកគោរពជាអរិយព្រះពុទ្ធសាសនាប្រកបដោយបព្វាទូមនោសញ្ចេតនាជ្រះថ្លាបានចាប់អ្នកផលមានការរបាត់ព្រះសង្ឃជាដើមយ៉ាងទទួលគ្រឿងនីតិអហង្គតំណាក់ក្រុមទីមានខែទីមានគុណព្រះសម្ពុទ្ធខ្ពង់ផុតក្នុងលោកសត្វតែញរុងជ្រោកក្រោមលប់សង្ស្ដាន້ອມសន្តិភីពេះពេញលោកាអវត្តសង្ស្ដាង
ភ្លឺថ្លាកន់ឡងត្រង់មានសន្តោគ្រប់សត្វទាំងពួងញ៉ាំងអិនព្រំផងឲ្យកើតសទ្ធីព្រំក្តីបរិសុទ្ធនៃព្រះភគវីនំសัตว์គ្រប់គ្នាចាងផុតអង្បាយនិងគុណព្រះពុទ្ធវិសុទ្ធថ្លៃថ្លាគ្រប់មនុស្សជានីចូលប្រងព្រៀបកាយគោរពដើរតាមធម្មង បរិយាយ ចាក់ក្តី អន្តរាយ ឆ្ងាយផុតទុក្ខ ខាបើដឹងគុណព្រះសំពះវន្ទីរៀនសូត្រធម៌អាសង្ស្ត្រាទាំងឡាយចែកពុទ្ធធម៌វេទបន្តផ្សព្វផ្សាយដល់ជនគ្រប់កាយដែលមាននិកស័យយើងជាបរិស័ទបូជាឥតស្ដាយគារវៈចិត្តកាយថ្វាយព្រះទ្រង់ញាណប្រតិបត្តិធម៌អាប្រ
ាថ្នានិពានចូលក្តីស្រេកក្លៀនគឺអង្គងសលកុំវងវែងផ្លិចប្រុងកាមអំពលនាំយើងវល់វល់ក្នុងវត្តដាក់សង្សារកើតចាំងឈឺស្លាប់ប្រុងអង្វិជីលោភៈតណ្ហាចងជាប់មិនរួចហេតុនេះចូលយើងសង្រួមអង្គរិយាប្រតិបត្តិជ្រះថ្លានឹងធម៌ទាំងឡាយដែលព្រះសម្ពុទ្ធត្រង់សំដែងហើយឲ្យជន់គ្រប់កាយឆ្ងាយផុតមោហាលោភៈជាធ្នាក់អន្ទាំងតណ្ហាយនាំសត្វគ្រប់គ្នាឆ្ងាយចាកកង្សលលេចកើតលេចកើតអន្ទលវល់វល់ដូចកោមង្គលអង្រត់ដោចក្នុងមានតែព្រះធម៌ពន្លឺឧត្តមន
នំសัตว์ដែលខំព្យាយាមរូតរាំងលះចោលកិងលែងដូចស្មៅក្នុងផ្ទះតងអង្រៃយមៈតាមព្រះសង្ឃស្ដាធ្វើបន់ដាក់ទានចិត្តកុំប្រាថ្នាតងសម្បត្តិណាជាលោកីធម សម្មាទិដ្ឋិខ្ពង់ខ្ពស់បវលោកតតរង្ធោគ្មានអ្វីប្រៀបស្មើសោតនេះគឺអានន្តអនុចតនភៈប្រឹងប្រៃបានស្ដាប់ព្រះជនស្រីនោមសេចក្តីមកបរនេថាមានកាលមួយថ្ងៃព្រះចោមត្រៃភពភៈកវីThank you.
Yeah.
Thank you.
ក៏ស្វាគមន៍ហើយសូមឲ្យព្រះអង្គគង់នៅអស់កាលនេះ